ប្រាថ្នាចង់អោកំអើយកំទ្រាំចាំอยู่ឆ្នាំមកហើយយូរលើតាមកផាកំសំរៀងសន្មតថាមិនប្រពីត្រានត្រាសាបងអើយមិនដឹងឡើយមិនឆ្លើយវិចាររៀងសោមសួរចន្ទតើកាន់យ៉ាងណារៀងចាំទទួលវិចារយូរលើតាព្រមពេលវេលាយូរលើតាសំសោតដំត្រៀមទុកថងមកសំពំបងពំនាមករួមជាគ្នាជាគ្នានៅក្នុងជាតិនេះតាគ្រប់ពេល